គ្នាថ្ងៃនេះគឺខ្ញុំមកដកសិតជីវ៉ាន់ជីវ៉ាន់បញ្ហានេះចាំមើលនៅខាងក្រៅខ្ញុំទៀតខ្ញុំនឹងដកទៀតជាមួយណានេះគឺជាសិតជីវ៉ាន់អានេះគឺសិតទៅវិញបានដកមិញហ្នឹងមិនបងប្អូនគឺល្អមែនតើណាធម្មជាតិសិតសិតទៅដល់សិតទៅហើយបើសិនជាពួកមេបងប្អូនចង់បរិភោគអីណាអាចមកផ្ទះខ្ញុំបានទីសិតទៅបងដុសជាងរាល់ថ្ងៃគឺច្បាំងនេះគឺច្បាំងដែលយើងដឹកយកមកពីស្រែហើយយើងកោវាទៅហើយយូរទៅវាច្បាំងហ្នឹងក៏រលួយក៏វាខ្លាយទៅជាមានពពួកសិតនេះដុសនេះអានេះបើតាមគេថានេះគឺអានេះគឺឆ្ងាញ់ជាងគេពពួកនេះពពួកឲ្យយើងក្តោបក្តោបចិត្តពួកមេបងប្អូនឃើញហ៎ល្អមែនតើណាមិននេះបានសិតច្បាំងហូបទេពួកមេបងប្អូនណាឃើញអានេះអានេះគឺលៀតធំធំមែនតើនេះយើងយកទៅឆ្ងោជក់ឆ្ងាញ់ណាហើយបើសិនជាបងប្អូនស្រឡាញ់នឹងការគ្រប់គ្រងវីដេអូរបស់យើងខ្ញុំសូមជួយ Subscribe ឆានែល YouTube ម្នាក់មួយផងដើម្បីមានវីដេអូថ្មីបងប្អូនបានទស្សនាសំខាន់គឺសិតច្បាំងបានច្រើនមែនតើហើយនេះគឺពេលព្រឹកព្រលឹមគឺម៉ោង6គឺអរុនសុស្ដីហើយហើយបាទថ្ងៃល្អមែនតើហើយខាងក្រោយនេះគឺមានស្មៅមានអីនៅជុំវិញផ្ទះហើយដាំជែកហើយគឺត្រជាក់ល្អហើយមានសលេងសัตว์យំអីចឹងណាហើយសំខាន់គឺយើងងាកមកខាងនេះបងប្អូនថ្ងៃក្រោយខ្ញុំគឺល្អមែនតើណានេះគឺវាស្មៅដល់ធំធេងនៅក្រៅផ្ទះយើងបានយើងបានសិតប៉ុណ្ណេះដែរហើយយើងយកទៅស្លោវាលាងទឹកឲ្យស្អាតទៅនេះឃើញអូមែនតើបងប្អូនអូយ៉ាជាតិទៀតជាតិទៀតហ្នឹងហើយកុំភ្លេចជួយ Subscribe ឆានែល YouTube របស់នាងខ្ញុំតាមពិសីម្នាក់មួយផងដើម្បីមានវីដេអូឲ្យពុកម៉ែបងប្អូនបានទស្សនាជាប្រចាំរាល់ថ្ងៃឲ្យតែខ្ញុំមានពេលទំនេរខ្ញុំនឹងធ្វើវីដេអូឲ្យពុកម៉ែបងប្អូនបានទស្សនាហើយពីថ្ងៃនេះនៅខាងនេះនេះពីថ្ងៃនេះមែនតើណាចេះខ្ពស់ហើយហើយយើងទៅតែមកដកសិតហើយសិតច្បាំងនេះគឺវាការចេញពីពពួកចំបើដែលយើងបាននេះចឹងនេះច្បាំងរបស់ខ្ញុំហ្នឹងហើយល្អមែនតើណាបងវាថាសិតធម្មជាតិធម្មជាតិហ្នឹងហើយពុកម៉ែបងប្អូនខ្ញុំមានតែប៉ុណ្ណឹងសូមអរគុណនិងសូមជម្រាបលាសូមជូនពរពុកម៉ែបងប្អូនឲ្យជួបតែប្រទានសេចក្តីសុខសេចក្តីចម្រើនទទួលទានមានបាននិងតារោស៊ីសូមឲ្យមានសុខភាពមង្គលនៅក្នុងគ្រួសារហើយសូមបាត់បាត់ណាសូមគ្រប់អ្នកស្មាត់ចរាចរទាំងអស់គ្នាហើយពុកម៉ែបងប្អូនខ្ញុំមានតែប៉ុណ្ណឹងសូមអរគុណនិងសូមជម្រាបលាស្លោឆ្ងាញ់មែនតើណាបងប្អូនវានៅពុកពុកហើយវាដោះច្រើនណាស់តាមចង្វើតែយើងបាននេះបោកទុកវាអានេះគឺជាសិតចម្បងរបស់យើងអូល្អមែនតើពុកម៉ែបងប្អូនអើយអូវាបានស្លោវាឆ្ងោជូអីចឹងណាមកជិតមែនតើចាំមើលខ្ញុំដើរកាត់វាហ្នឹងនោះមែនតើពុកម៉ែបងប្អូនអូយល្អណាស់ជាតិជាតិមែនតើណាធំធំមកគេហ្មងណានេះល្អមែនតើសិតចម្បងសិតនេះគឺយើងទុកចម្បងចោលជាពុកម៉ែបងប្អូននេះច្បងយើងទុកដែរពេលយើងបោកធ្វើស្រែហើយអីហើយអញ្ចឹងយើងប្រមូលវាទុកហើយនេះអូនេះមកកូនវាអូច្រើនណាស់អូជាតិមែនតើណាបើយើងយកទៅឆាអីអូក៏ឆ្ងាញ់ដែរនេះ